បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមនឹងតាមដានស្ដាប់បទចម្រៀងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាអបអសាទរបាទកំពុងតែសិតសុកសុកស្រាប់តែអ្នកស្រីទ្រីដណ្ណាប្រកាសដំណឹងរីករាយដោយជាប់លេខ3នៅលើបំពេញរយៈចុងក្រោយនេះអ្នកស្រីទ្រីដណ្ណាបានបង្ហាញអារម្មណ៍ហាក់មិនសប្បាយចិត្តនោះទេទាំងការឡាយទាំងការបង្ហោះនៅលើបាទទំព័រ Facebook របស់ខ្លួនធ្វើឲ្យអ្នកគាំទ្រឃើញហើយចូលទៅ comment ប្រងព្រាតចាស់ស្ដែងបានបង្ហោះរូបថតមួយសន្លឹកកាលពីរសៀលថ្ងៃទី26ខែមករាឆ្នាំ2023អមដោយសារយ៉ាងខ្លីថាមុខសេតបាននៅរសៀលថ្ងៃដដែលនោះអ្នកស្រីបានឡាយវីដេអូនិងដាក់ caption យ៉ាងខ្លីទៀតថាថ្ងៃនេះដូចចង់បាសេតមិនទេនៅក្នុងការឡាយនោះទៀតសោតអ្នកស្រីក៏បានច្រៀងបទរំបាបែបសេតបាទថែមទៀតផងបន្ថែមលើនេះនៅរសៀលថ្ងៃទី28ខែមករាឆ្នាំ2023អ្នកស្រីក៏បានបង្ហោះរូបថតមួយសន្លឹកទៀតស្ថិតក្នុងទឹកមុខក្រៀមក្រមពលគឺពលពាក្យថាលើលោកនេះគ្មានអ្វីស្ថិតទេនៅក្នុងការឡាយនៅរសៀលថ្ងៃដដែលអ្នកស្រីក៏បានដាក់ caption ដូចគ្នានេះដែរគេបានដឹងថាអ្នកស្រីសិតរឿងស្នេហាដែលអ្នកគាំទ្រតែងតែសួរពាក់ព័ន្ធជាមួយនឹងលោកបាក់សេងមង្គលឬក៏អ្នកផ្សេងនោះទេទោះជាយ៉ាងណាពេលកំពុងត្អូញត្អែរឿងសែតសុកសុកស្រាប់តែនៅល្ងាចថ្ងៃទី28ខែមករាឆ្នាំ2023អ្នកស្រីក៏បានប្រកាសដំណឹងរីករាយពាក់ព័ន្ធទៅនឹងទំព័រ Facebook របស់ខ្លួនថាអរគុណ fan fan ទាំងអស់គ្នាដែលគាំទ្រចាយដានារហូតជាប់លេខ3នៅលើ Facebook បាក់កម្ពុជាគ្រាន់តែឃើញបានអ្នកស្រីបង្ហោះបែបនេះភ្លាម fan ចូលទៅ comment ព្រះថាគ្រាន់តែឮថាជាប់លេខ3អ្នកភូមិខ្ញុំសប្បាយចិត្តជប់លៀងគ្រប់គ្នាដោយសារអ្វីគឺដោយសារបាទជួយប្រជាជនក្រីក្រជាក់ស្ដែងដោយស្នាមញញឹមខ្ញុំអរគុណអំពើល្អរបស់ចែដែលចែចែកបុណ្យទានឲ្យប្រជាជនខ្មែរទាំងអស់ពិសេសជាងគេគឺជនខ្វះខាតនិយាយទៅក្រីក្រខ្វះខាតបាក់លុយកាក់អញ្ចឹងបងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា